ឈឺចាប់ធ្វើអ្នកចောက်អន់ខ្សោយឬដូចជាឈឺខ្នងឈឺចង្កេះឈឺធ្មេញឈឺសាច់ដុំឈឺក្បាលសូមប្រើឱសថ Gofen ឱសថ Gofen ផលិតឡើងជាទ្រពទឹករលីលឿននិងបំបាត់ការឈឺចាប់លឿនជាងថ្នាំគ្រប់ដទៃទៀត Mega We Care